បាទសួស្តីអ្នកនរគ្នាខ្ញុំវិលត្រឡប់មកវិញហើយហើយថ្ងៃនេះខ្ញុំបានពំនាំជាមួយនឹងប្រធានបទមួយដែលតាក់ទងជាមួយនឹងបងប្អូនមែនទែនគឺការអានសៀវភៅបាទនិយាយទៅការអានសៀវភៅវាអាចជារឿងងាយចំពោះអ្នកដែលគាត់មានទម្លាប់តែវាជារឿងដែលពិបាកបំផុតសម្រាប់អ្នកដែលគាត់អត់ទាន់មានការចាប់ផ្ដើមចឹងថ្ងៃនេះខ្ញុំមាន3ចំណុចចង់ចែកម្លែកជាមួយនឹងបងប្អូនអរគ្នាបាទទី1គឺយើងរកចំណុចចាប់ផ្ដើមឲ្យបានទី2តើយើងធ្វើម៉េចដើម្បីយើងមានសកម្មភាពនឹងបន្តទី3តើយើងត្រូវធ្វើម៉េចរហូតតរតែឲ្យវានឹងទៅជាទម្លាប់បានបាទមានរឿងជាច្រើនដែលបងប្អូនអាចពិចារណាជាមួយខ្ញុំបានដូចជាមានទស្សនៈមួយចំនួនគេបាននិយាយថាគ្មានការចាប់ផ្ដើមណាដែលងាយស្រួលនោះទេបងប្អូនក្លែកមើលកូនងាមើលនៅពេលដែលកើតមកភ្លាមអ្វីដែលគាត់ចេះមិនមែនចេះដើរចេះរត់ឬក៏ចេះនិយាយទេបាទយ៉ាងច្រើនចេះយំអញ្ចឹងការចាប់ផ្ដើមនៃការអានសៀវភៅគឺដូចគ្នាយើងត្រូវធ្វើវាពីខ្លីទៅវែងនៅក្នុងនោះយើងត្រូវស្គាល់ពីកម្រិតខ្លួនឯងថាខ្លួនឯងនឹងស្ថិតនៅក្នុងកម្រិតអីគេឥឡូវដូចជាសៀវភៅយើងឃើញគេផុសនៅតាមផេកអីចឹងណាម្នាក់ម្នាក់ថាល្អឃើញមិត្តភក្តិអានថាល្អហើយក៏គេណែនាំឲ្យអានអីចឹងទៅតែនៅពេលដែលយើងយកមកអានគឺមើលអត់យល់អត់ដឹងថាគេចង់និយាយពីអីចាប់អត់បាននោះគឺមកពីតាក់ទងជាមួយនឹងកម្រិតនៅពេលដែលអ្នកអត់ទាន់ដឹងថាខ្លួនឯងកម្រិតអីគេត្រូវចាប់ដើមពីអីគេហើយទៅចាប់ដើមការងារនឹងពាក់កណ្ដាលទីហ្មងយើងធ្វើអត់បាននេះអត់ទាន់គេឬក៏គឺនឹងធ្វើបានតែម្ដងអញ្ចឹងខ្ញុំរេកមែនឲ្យបងប្អូនអរគ្នាបានស្គាល់ពីកម្រិតខ្លួនឯងសិនបើសិនជាអត់ទាន់មានទម្លាប់ទេគឺត្រូវតែចាប់ចេញពីការចាប់ដើមហើយនឹងការចាប់ដើមប្រកបជាមានសំណួរសួរខ្ញុំទៀតឲ្យថាចាប់ដើមមើលសភើយគេប្រកបឲ្យទី1ត្រូវដឹងពីចំណងចំណូលចិត្តខ្លួនឯងចាប់ដើមពីចំណងចំណូលចិត្តប៉ុន្តែកន្លឹះទី2គឺបងប្អូនអាចទៅដល់ដំណាគីបាននៅដំណាគីមានគេបញ្ចោសភើយច្រើនអញ្ចឹងសម្រាប់ idea របស់ខ្ញុំវិញគឺបងប្អូនគួរតែទៅមើលបាទតែមើលទៅហើយនឹងព្យាយាមរកសៀវភៅណាដែលស្ដើងបំផុតអញ្ចឹងអ្វីដែលធ្វើឲ្យយើងចាប់អារម្មណ៍គឺត្រឹមតែ cover បានហើយតើមានចំណងជើងសៀវភៅណាដែលធ្វើឲ្យអ្នកនាងចាប់អារម្មណ៍ curious ចង់ដឹងពីសៀវភៅហ្នឹងចង់ដឹងពីរឿងហ្នឹងហើយព្យាយាមយកសៀវភៅណាដែលស្ដើងបំផុតព្រោះសៀវភៅដែលស្ដើងបំផុតងាយឲ្យយើងជាអ្នកចាប់ដើមហ្នឹងអាចបញ្ចប់វាបានបាទនៅពេលដែលបងប្អូនអាចអានសៀវភៅមួយក្បាលស្ដើងដែលយើងចាប់អារម្មណ៍ហ្នឹងមួយទំព័រយឺតៗហើយនឹងព្យាយាមពិចារណារកហេតុផលឲ្យបានល្អិតអន់ផុតហើយនឹងចប់វាជាមួយនឹងអត្តន័យជាមួយនឹងចំណេះដឹងថ្មីថ្មីជាមួយនឹងទស្សនៈទៀនដែលយើងអាចចាប់ពីក្នុងសៀវភៅនោះបាននោះនឹងធ្វើឲ្យអ្នកនរគ្នាមានអារម្មណ៍ថាខ្លួនឯងទទួលបានអារម្មណ៍ជោគជ័យអញ្ចឹងគឺយើងអាចបញ្ចប់សៀវភៅមួយខ្លះមានន័យថាយើងមានការចាប់ផ្ដើមហើយបាទសកម្មភាពបន្ទាប់នោះគឺគេនៅពេលដែលបងប្អូនអានសៀវភៅមួយក្បាលចប់ពេលនោះគឺយើងដឹងហើយថាអ្វីដែលយើងធ្វើបន្តនោះគឺគេគឺសៀវភៅក្បាលទី2ចាំបងប្អូននឹងមានគំនិតព្រមថាក្បាលទី2ត្រូវចាប់ផ្ដើមពីអីគេប្រកបហើយថាវល់ទៅរកទម្លាប់ទៅដែរគឺទៅមើលម្ដងទៀតឬក៏មួយទៀតអត្តន័យមួយចំនួនដែលយើងចង់ដឹងពីក្នុងសភៅហ្នឹងបាទវាកំណត់ដល់សភៅទី2ដែលបងប្អូនអាចធ្វើសកម្មភាពបន្តបាទនៅពេលដែលបងប្អូនអានវាពីមួយក្បាលទៅពីរក្បាលពីរក្បាលទៅបីក្បាលរហូត4 5ក្បាលរហូតបាន10ក្បាលអីចឹងទៅយើងខ្លាចទៅជាទម្លាប់ហើយហើយនៅពេលដែលខ្លាចទៅជាទម្លាប់ហើយអ្នកអរគ្នាប្រកបជាលែងឃើញពីឧបសគ្គអីពួកអីចង់និយាយថាគុណប្រយោជន៍នៃការអានសៀវភៅវាធំធេងមែនទែនដែលធ្វើឲ្យបងប្អូនមានចំណេះដឹងពីមួយថ្ងៃទៅមួយថ្ងៃច្រើនជាងមុនទូលំទូលាយជាងមុនអញ្ចឹងសង្ឃឹមថាវីដេអូនេះអាចចែកមេលេខគន្លឹះមួយចំនួនដល់បងប្អូនទាំងអស់គ្នាក្នុងការចាប់ផ្ដើមបាទទម្លាប់នៃការអានសៀវភៅហើយបើបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍សូមជួយ Share ដើម្បីឲ្យមិត្តភ័ក្តិយើងទាំងអស់គ្នាទទួលបានគន្លឹះទាំងអស់នេះផងអរគុណ